ម៉ាស៊ីនគូយន្តគូបតានេះខ្ញុំត្រូវដូរគូសណែបងប្អូនហ្នឹងហើយខ្ញុំត្រូវរើដោះដូរគូសណែអញ្ចឹងម្ចាស់គាត់ថាស៊ីគូសណែបងប្អូនបាទហ្នឹងហើយគូសណែវាស្អិតអញ្ចឹងណាពវល់អត់ចង់ទៅអញ្ចឹងសកម្មភាពប្រើសាហាវបងប្អូនហ្នឹងហើយគាត់ប្រើអត់ដូរប្រេងអញ្ចឹងណាអត់បានកំណត់ប្រេងអញ្ចឹងមើលស្រក់ប្រេងហៀប្រេងតាមខាងក្រោយខាងមុខរួចតម្រងប្រេងក៏អត់រួចមើលសកម្មភាពម៉ាស៊ីន15កន្លះដល់ថ្នាក់ហ្នឹងបងប្អូនរួចម្ចាស់គាត់ប្រើខ្លាំងណាបែបមើលដូចជាពិសេសគាត់ប្រើអត់ថែមើលពីមុខគឺបុកកពិតកពតអស់បងប្អូនបាទធុងម៉ាស៊ុតអីមូការ៉ូបអត់កើតទេអញ្ចឹងកញ្ចក់ចកៀងមុខអីបែកអស់មើលហៀប្រេងអញ្ចឹងខ្ញុំដោះមើលបាទដោះពីមុខវានឹងបាទដោះប្រទេសមុខហ្នឹងយើងមើលគូសណេវាបន្តិចបងប្អូនបាទហ្នឹងហើយខ្ញុំចាប់ដើមដោះពីមុខហ្នឹងសិនបងប្អូនហ្នឹងហើយហ្នឹងហើយមូខ្ចៅខាងក្រោមសិនហ្នឹងបងបាទហ្នឹងហើយប្រទេសវាខាងមុខហ្នឹងគឺយើងខ្ចៅវា8គ្រាប់បងប្អូនបាទហ្នឹងហើយខ្ចៅវា8គ្រាប់បាទឬក៏យន្តនេះគាត់ប្រើអត់ថែទេរួច5 10កន្លះបានដល់ថ្នាក់ហ្នឹងមិនធម្មតារួចបើអ្នកប្រើថែក៏អត់ដល់ថ្នាក់ហ្នឹងដែររួចម៉ាស៊ីននេះអត់ទាន់ដែររើទេបងប្អូនបាទទៅពិតដំបូងខ្ញុំដោះកន្លែងហ្នឹងបាទព្រោះវាស៊ីស្អិតគូសណែបងប្អូនហ្នឹងហើយគាត់ថាជាប់គូសណែបាទវាស្អិតអញ្ចឹងល្វីតឹងបងប្អូនបាទល្វីតឹងបាទវាមានបញ្ហាគូសណែហើយអញ្ចឹងគាត់ឲ្យខ្ញុំដោះដូរគូសណែរួចនឹងមានបញ្ហាដល់ក្បាត់ទៀតណាបងប្អូនបាទអញ្ចឹងខ្ញុំមើលគូសណែសិនជាដំបូងបាទអញ្ចឹងខ្ញុំដោះប្រទេសពីមុខហ្នឹងរួចបងប្អូនបាទហ្នឹងហើយបាទដោះមកក៏ខ្ញុំអត់មើលឃើញបាទវាស្អិតមែនបាទវាប្រេងនឹងខ្មៅឬជ្រាបប្រេងគែមនឹងមកទៀតបាទហ្នឹងហើយអញ្ចឹងម៉ាស៊ីននេះមិនមែនអ្នកប្រើនឹងម្នាក់ឯងមានប្រើច្រើនម្ចាស់ពី3ម្ចាស់បានដល់ថ្នាក់ហ្នឹងរួចម៉ាស៊ីន15កន្លះទៅយើងប្រើប្រហែល4 10ឆ្នាំនេះសោះដល់ថ្នាក់ហ្នឹងហើយអញ្ចឹងបានតែថាម្នាក់ម្នាក់គាត់ថាមិនបានថាប្រើអីដល់ថ្នាក់ហ្នឹងអញ្ចឹងមិនថាអ្នកប្រើគឺប្រើតដល់ថ្នាក់ហ្នឹងបានអស់តម្លៃលុយអញ្ចឹងបានខ្ញុំថាប្រើបូកមែនតែនអញ្ចឹងកង់យោគរបស់វាក៏អត់តន់មានការដោះដែរឬឯក៏ធូរដែរបងប្អូនបាទអញ្ចឹងពវល់មកនៅធូរទេបងប្អូនបាទហ្នឹងហើយអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងបាទជួបខ្ញុំនៅវីដេអូក្រោយទៀតអរគុណ។